នាគារអភិវឌ្ឍជនបទបានផ្ដល់ហិរញ្ញប្បទានអនុវត្តគម្រោងផលិតកម្មកសិកម្មចិញ្ចឹមជ្រូកតាមកិច្ចសន្យាហើយបច្ចុប្បន្នគម្រោងកំពុងតែអនុវត្តនៅកសិដ្ឋានមួយកន្លែងស្ថិតនៅក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុកន្លងមកថ្មីថ្មីនេះធនាគារអភិវឌ្ឍជនបទបានផ្ដល់ហិរញ្ញប្បទានជំហានទី1ដល់កសិករអ្នកចិញ្ចឹមជ្រូកមួយកន្លែងនិងជាកសិករគំរូដើម្បីអនុវត្តគម្រោងកិច្ចសន្យាកសិកម្មដែលមានទីតាំងស្ថិតនៅក្នុងភូមិព្រៃក្រាញ់ឃុំសាមគ្គីស្រុកព្រៃនប់ខេត្តព្រះសីហនុគម្រោងកិច្ចសន្យាកសិកម្មនិងផលិតកម្មតាមកិច្ចសន្យានេះគឺជាការជួយជ្រោមជ្រែងមួយបន្ថែមទៀតរបស់រាជរដ្ឋាភិបាលកម្ពុជាតាមរយៈធនាគារអភិវឌ្ឍជនបទដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់កសិករអ្នកចិញ្ចឹមជ្រូកហើយគម្រោងខាងលើនឹងធានានិរន្តរភាពនៅក្នុងសង្វាក់ផលិតកម្មនៅលើទីផ្សារលោកក្រាំងពិសីម្ចាស់កសិដ្ឋានមកសខុំស្ថិតនៅក្នុងភូមិព្រៃក្រាញ់ឃុំសាមគ្គីស្រុកព្រៃនប់ខេត្តព្រះសីហនុដែលកំពុងអនុវត្តគម្រោងហិរញ្ញប្បទានពីធនាគារអភិវឌ្ឍជនបទនិងបច្ចុប្បន្នកំពុងតែទទួលជោគជ័យនោះបានរៀបរាប់ថាការវិនិយោគលើកសិដ្ឋានចិញ្ចឹមជ្រូករបស់លោកបានចាប់ផ្ដើមឡើងកាលពីឆ្នាំ2010ដែលនៅពេលនោះមានចន្លោះពី2ឬ3រោងស្មើនឹងជាង1000ក្បាលប៉ុណ្ណោះប៉ុន្តែក្រោយពីទទួលបានគម្រោងពីធនាគារអភិវឌ្ឍជនបទមកកសិដ្ឋានបានពង្រីករហូតដល់25រោងហើយកាលនោះសម្រាប់ទីផ្សារវិញមានការឡើងចុះមិនទៀងទាត់ធ្វើឲ្យកសិដ្ឋានខ្លះមិនហ៊ានពង្រីកខ្លួនឬចិញ្ចឹមលក្ខណៈទ្រង់ទ្រាយធំនោះទេលោកបានរៀបរាប់ទៀតថាក្រោយពីទទួលហិរញ្ញប្បទានពីធនាគារអភិវឌ្ឍជនបទដែលមានកិច្ចសន្យា3ភាគីរវាងម្ចាស់អ្នកចិញ្ចឹមជ្រូកក្រុមហ៊ុន CP និងធនាគារអភិវឌ្ឍជនបទរួចមកធ្វើឲ្យរបរចិញ្ចឹមជ្រូកមាននិរន្តរភាពទីផ្សារឡើងវិញជាពិសេសកសិករអ្នកចិញ្ចឹមផ្ទាល់តែម្ដងដែលបានទទួលផលចំណេញក្នុងមួយក្បាលពី30ដុល្លារទៅ40ដុល្លារអាមេរិកប្រៀបធៀបគុំពីមុនមកបច្ចុប្បន្ននេះគឺទីផ្សារឡើងចុះវាទៀងទាត់ប៉ុន្តែដោយសារខ្ញុំមានគម្រោងសហការជាមួយក្រុមហ៊ុននិងធនាគារទើបធ្វើឲ្យខាងខ្ញុំមានគេថាមានភាពជឿទុកចិត្តគ្នារវាងក្រុមហ៊ុនជាមួយខាងធនាគារនិងខាងខ្ញុំបាទហើយក៏សូមអរគុណដល់ធនាគារអភិវឌ្ឍជនបទដែលបានជួយកន្លងមកក្នុងការកម្ចីដើម្បីបង្កើតពង្រីកមុខរបរការចិញ្ចឹមជ្រូកនេះឲ្យបានជោគជ័យទទួលសពថ្ងៃនេះហើយក៏បានជួយផ្ដល់ការងារដល់កសិករយើងកុំឲ្យគាត់ទៅចំណាក់ស្រុកបាទបានច្រើនកសិករអ្នកចិញ្ចឹមជ្រូកខាងលើនេះបានបញ្ជាក់ថាក្រោយមានកិច្ចសហការជាមួយធនាគារអភិវឌ្ឍជនបទនិងក្រុមហ៊ុន CP ដែលជាអ្នកធានាទិញរួចមកធ្វើឲ្យគម្រោងកសិកម្មចិញ្ចឹមជ្រូកតាមកិច្ចសន្យាទទួលបានជោគជ័យលែងមានបញ្ហាទីផ្សារនិងមិនមានជំងឺកើតឡើងដូចមុននោះទេខាងបច្ចេកទេសគឺក្រុមហ៊ុន CP គាត់ជាអ្នកធានាជួយយើងគ្រប់បែបយ៉ាងទោះយើងមានបញ្ហាអីក៏គាត់នៅតែជួយយើងបាទជួយ
ជួយសម្រួលយើងជួយគេហៅថាជួយគ្រប់បែបយ៉ាងឲ្យកសិករបានរីកចម្រើនតទៅមុខទៀតខ្ញុំសូមអរគុណដល់ធនាគារអភិវឌ្ឍន៍ជនបទដែលបានឲ្យខ្ចីគម្រោងក្នុងការពង្រីកមុខរបរចិញ្ចឹមជ្រូកខ្ញុំនេះឲ្យបានជោគជ័យបើសិនជាបងប្អូនណាគាត់ចង់ពង្រីកមុខរបរដូចខ្ញុំអាចសហការទំនាក់ទំនងជាមួយក្រុមហ៊ុនធនាគារអភិវឌ្ឍន៍ជនបទនិងក្រុមហ៊ុន CP ដើម្បីពង្រីកមុខរបរនេះឲ្យកាន់តែរីកចម្រើននិងជួយកូនខ្មែរយើងឲ្យមានការងារធ្វើកាន់តែច្រើនទៅគម្រោងផលិតកម្មកសិកម្មតាមកិច្ចសន្យាខាងលើនេះមិនត្រឹមតែជាការតបជួបសង្វាក់ផលិតកម្មនិងទីផ្សារដល់កសិករអ្នកចិញ្ចឹមជ្រូកប៉ុណ្ណោះទេហើយក្រុមហ៊ុន CP ដែលជាភាគីមួយរូបដែរនៅក្នុងចំណោមភាគី3នៃកិច្ចសន្យាខាងលើបានធានានៅក្នុងការផ្ដល់បច្ចេកទេសនិងវ៉ាក់សាំងការពារជំងឺរហូតដល់ប្រមូលផលសัตว์លក់នៅលើទីផ្សារតំណាងក្រុមហ៊ុន CP លោកអនបូវសាផ្នែកប៉ាសូពេតបានចាត់ទុកថាដើម្បីឲ្យម្ចាស់កសិដ្ឋានចិញ្ចឹមជ្រូកទាំងខ្នាតតូចនិងខ្នាតធំនៅទូទាំងប្រទេសទទួលផលល្អគឺចាំបាច់ណាស់ត្រូវការបទពិសោធន៍នៃការចិញ្ចឹមជ្រូកនិងការឲ្យចំណីដើម្បីដាក់ឲ្យទាន់តម្រូវការទីផ្សារជាពិសេសនោះវ៉ាក់សាំងការពារជំងឺតែម្ដងក្រុមហ៊ុនក៏បានផ្ដល់បច្ចេកទេសហ្នឹងហើយបុគ្គលិកក៏ទៅត្រេនជាញឹកញាប់ដើម្បីឲ្យមានទំនុកចិត្តនិងចេះដឹងឲ្យកាន់តែច្រើនដើម្បីអភិវឌ្ឍនៅក្នុងកសិដ្ឋាននៅក្នុងប្រទេសហ្នឹងពលភពលោកគឺមានការផ្លាស់ប្ដូរច្រើនវាវិវត្តថ្មីថ្មីជាច្រើនដែលយើងត្រូវដឹងដើម្បីយកមកជួយម៉ួយដើម្បីឲ្យគាត់មានប្រាក់ចំណេញរបស់គាត់ក្នុងកសិដ្ឋានគាត់ខ្ញុំសូមអំពាវនាវទៅដល់ចាស់កសិដ្ឋានទាំងអស់ត្រូវយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពសត្វពិសេសគឺបាក់សាំងធនាគារអភិវឌ្ឍន៍ជនបទបានរៀបចំគម្រោងផលិតកម្មចិញ្ចឹមសត្វជ្រូកជាមួយកសិករនៅក្រុមហ៊ុន CP ដែលជាគម្រោងសត្វលបងមួយចាប់ផ្ដើមកាលពីខែសីហាឆ្នាំ2016ដើម្បីតបជួបសង្វាក់ផលិតកម្មកសិកម្មនៅក្នុងប្រទេសកម្ពុជាដែលមានការធានាតម្លៃនៅលើទីផ្សារប្រកបដោយនិរន្តរភាពបង្កើនប្រាក់ចំណូលដល់កសិករអ្នកចិញ្ចឹមផ្ទាល់សម្រាប់លោករឿងសវណ្ណារាប្រធានຈັດការទូតអាជីវកម្មលក់ចំណីសត្វនិងពូជសត្វរបស់ក្រុមហ៊ុន CP បានថ្លែងថាបច្ចុប្បន្នក្រុមហ៊ុន CP ក៏មានគោលការណ៍នៅក្នុងការពង្រីកទីផ្សារលើកសិកម្មចិញ្ចឹមជ្រូកផងដែរហើយជាក់ស្ដែងដោយកសិដ្ឋានចិញ្ចឹមជ្រូកម៉ក់សុខុមដែលពីមុនចិញ្ចឹមខ្នាតតូចហើយឥឡូវបានពង្រីកខ្លួនធំជាងមុនជាមួយនឹងការធានាទីផ្សារការដែលគាត់មកចាប់ដៃជាមួយនឹងក្រុមហ៊ុន CP គឺក្រុមហ៊ុន CP ធានាគាត់រឿងតម្លៃនៃការចាប់ជ្រូកធំមកវិញអញ្ចឹងការដាក់ទុនរបស់គាត់ជាមួយនឹងក្រុមហ៊ុន CP គឺគាត់អត់មានបារម្ភអត់មានភ័យទៅរឿងទីផ្សារបាទហើយក្រុមហ៊ុន CP ក៏ខំប្រឹងខ្នះខ្នែងដើម្បីពង្រីកវិស័យកសិកម្មនឹង
ឲ្យបានគ្រប់ខេត្តគ្រប់ក្រុងទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងការចិញ្ចឹមជ្រូកតាមកិច្ចសន្យាធានាគុណភាពទាំងពូជការថែទាំចាក់វ៉ាក់សាំងការពារជំងឺនិងការផ្ដល់ចំណីរហូតដល់ចាប់លក់នៅលើទីផ្សារហើយបញ្ហានេះខាងតំណាងក្រុមហ៊ុនខាងលើបានលើកឡើងថាការចិញ្ចឹមបែបលក្ខណៈគ្រួសារនិងកិច្ចសន្យាមានលក្ខណៈខុសគ្នាហើយអ្នកចិញ្ចឹមតាមកិច្ចសន្យាទទួលបានសាច់ជ្រូកល្អលក់លើទីផ្សារការចិញ្ចឹមបែបលក្ខណៈគ្រួសារនិងការចិញ្ចឹមលក្ខណៈកងត្រាជាមួយនឹងក្រុមហ៊ុនគឺវាមានការខុសគ្នាទី1ការចិញ្ចឹមលក្ខណៈគ្រួសារគឺគាត់ចិញ្ចឹមបានតែខ្នាតទូចទូចខ្នាតទូចខ្នាតទូចគឺគាត់បារម្ភពីរឿងទីផ្សារបាទអត់មានអ្នកមកជួយធានាទីផ្សារគាត់បានប៉ុន្តែបើចិញ្ចឹមលក្ខណៈកងត្រាជាមួយនឹងក្រុមហ៊ុន CP គឺទី1គាត់ធានាបាននៅទីផ្សារល្អបាទទី2ធានាបាននូវកូនជ្រូកល្អចំណីល្អហើយនឹងការថែទាំដែលមានខាងក្រុមពេទ្យសត្វខាង CP ចុះទៅជួយណែនាំគាត់អញ្ចឹងធ្វើឲ្យផលិតកម្មនៃការចិញ្ចឹមផ្កាត់នេះពេលធំឡើងនេះទទួលបានជ្រូកល្អយើងអាចទៅប្រកួតប្រជែងនៅក្នុងទីផ្សារបានក្រុមហ៊ុន CP និងធនាគារអភិវឌ្ឍជនបទមានផែនការជំរុញឲ្យកសិករចិញ្ចឹមជ្រូកជាលក្ខណៈកិច្ចសន្យានៅតាមបណ្ដាខេត្តផ្សេងៗទៀតដូចជាខេត្តកំពង់ធំនិងតាមបណ្ដាខេត្តជាច្រើនទៀតដើម្បីបំពេញសេចក្តីត្រូវការរបស់ទីផ្សារនិងការផ្គត់ផ្គង់សាច់ជ្រូកក្នុងស្រុកបង្កើនសេដ្ឋកិច្ចប្រជាពលរដ្ឋនៅតាមជនបទសម្រាប់នាយកធនាគារអភិវឌ្ឍជនបទឯកឧត្តមកៅថាចបានថ្លែងថាធនាគារអភិវឌ្ឍជនបទមិនត្រឹមតែគិតគូរតែវិស័យស្រូវអង្ករតែប៉ុណ្ណោះទេហើយថែមទាំងបានជំរុញទៅលើផលិតកម្មចិញ្ចឹមសត្វនិងរៀបចំគម្រោងសាលបងមួយនៅក្នុងការតបជួបទីផ្សាររវាងកសិករអ្នកចិញ្ចឹមជ្រូកផ្ទាល់ដោយមានការធានាទីផ្សារដល់កសិករកិច្ចសន្យានឹងគឺចេះបញ្ជាក់ចេះថាបាទ CP ជាអ្នកផ្គត់ផ្គង់ពូជបាទមកឲ្យកសិករចិញ្ចឹមផ្គត់ផ្គង់ចំណីផ្គត់ផ្គង់វ៉ាក់សាំងមកឲ្យកសិករទាំងអស់ហើយចំណែកលុយគឺចេញពីធនាគារអបជនបត់ទៅ CP ដោយយើងផ្ដល់តាមរយៈជាគេហៅថាមូលនិធិប្រទានប័ត្រដែលក្នុងមូលនិធិប្រទានប័ត្រនឹងយើងសរសេរច្បាស់ថាសម្រាប់ទូទាត់តែជាមួយ CP ប៉ុណ្ណោះអញ្ចឹងមានតែមូលធានប័ណ្ណហ្នឹងយកទៅទូទាត់ផ្នែកផ្សេងក៏បានដែរអញ្ចឹងយើងសរសេរឲ្យស្រេចនៅក្នុងហ្នឹងឲ្យកសិករគាត់កាន់សម្រាប់អគ្គនាយកធនាគារអភិវឌ្ឍជនបទអៃដាំកៅថាចបានថ្លែងថាធនាគារអភិវឌ្ឍជនបទមិនត្រឹមតែកិត្តគូតែវិស័យស្រូវអង្ករតែប៉ុណ្ណោះទេហើយថែមទាំងបានជំរុញលើផលិតកម្មចិញ្ចឹមសត្វនិងរៀបចំគម្រោងសាលបងមួយនៅក្នុងការតបជួបទីផ្សាររវាងកសិករអ្នកចិញ្ចឹមជ្រូកផ្ទាល់ដែលមានការធានាទីផ្សារដល់កសិករខ្ញុំឃើញថាវានឹងដំណើរការស្រួលហើយនឹងមានការធានានៅទីផ្សារសម្រាប់កសិករ
វាមិននឹងមានការធានានៅគេហៅថាប្រភពនៃការផ្គត់ផ្គង់ទៅឲ្យក្រុមហ៊ុនដែលទទួលទិញនឹងវិញបានឧបមាថាផែនការក្រុមហ៊ុនថាទៅទិញ2000តោនក្នុងមួយខែបើសិនជាយើងធ្វើរបៀបនេះបានច្បាស់លាស់ហើយ2000តោនអត់ឲ្យខ្វះមានលឺហើយសម្រាប់កសិករថាគាត់ចិញ្ចឹមតែប៉ុណ្្នឹងសម្រាប់លក់ឲ្យប៉ុណ្្នឹងវាមិនអាចចិញ្ចឹមលឺនឹងហើយទៅលក់ឲ្យគាត់ហើយវាមិនបំពោងទីផ្សារធ្វើឲ្យទីផ្សារនឹងមានតម្លៃស្ថិរភាពល្អមកវាអាចឡើងចុះទៅតាមកម្រិតនេះគេហៅថាអត្តពលពីប្រទេសជិតខាងយើងដែលចិញ្ចឹមដូចគ្នាវាអាចមានការហៀចូលមកធម្មតាតម្លៃកសិកម្មយើងវារត់ឡើងចុះទៅលើគេហៅ demand and supply ហ្នឹងហើយកាលណា supply ចូលមកច្រើនវាធ្វើឲ្យតម្លៃធ្លាក់ចុះជាពិសេសឧបមាថាជ្រូកយើងកំពុងតែមាននៅនេះហើយវាគ្រប់គ្រាន់សម្រាប់ទីផ្សារយើងហើយស្រាប់តែវាមានជ្រូកហៀចូលមកពីខាងប្រទេសជិតខាងយើងដូចថៃឬក៏វៀតណាមចូលមកវាដូចកំហុកនៃទីផ្សារចូលក្នុងទីផ្សារកម្ពុជាទាំងមូលហ្នឹងធ្វើឲ្យវាលើសកាលណាវាលើសធ្វើឲ្យតម្លៃជ្រូកវាថោកធនាគារអភិវឌ្ឍន៍ជនបទបានផ្ដល់ហិរញ្ញប្បទានដល់ផលិតកម្មចិញ្ចឹមសត្វនៅទូទាំងប្រទេសកម្ពុជាចំនួន 5% លើផ្នែកកសិកម្មចិញ្ចឹមសត្វហើយបច្ចុប្បន្ននេះគម្រោងកិច្ចសន្យាតាមសង្វាក់ផលិតកម្មកសិកម្មខាងលើនេះនៅមានចំនួនតិចតួចនៅឡើយសម្រាប់កសិករនិងអ្នកវិនិយោគិនក្នុងស្រុកដែលខ្វះទុនចង់ពង្រីកអាជីវកម្មចិញ្ចឹមសត្វតាមគម្រោងបែបកិច្ចសន្យារវាង3ភាគីមានកសិករអ្នកចិញ្ចឹមក្រុមហ៊ុន CP ជាអ្នកធានាទីផ្សារនិងធនាគារអភិវឌ្ឍន៍ជនបទនឹងផ្ដល់ជូននៅប្រាក់កម្ចីឥណទានពិសេសដែលមានអត្រាការប្រាក់ទាបនៅក្នុងរង្វង់ 8% ក្នុងមួយឆ្នាំធនាគារអភិវឌ្ឍន៍ជនបទបានអំពាវនាវដល់កសិករនៅទូទាំងប្រទេសកម្ពុជាដែលមានបំណងចង់វិនិយោគលើការចិញ្ចឹមសត្វតាមបែបកិច្ចសន្យានិងចង់បង្កើនសេដ្ឋកិច្ចក្នុងស្រុកឲ្យរឹងមាំអាចមកទាក់ទងផ្ទាល់ជាមួយមន្ត្រីធនាគារឬក្រុមហ៊ុន CP ដែលភ្ជាប់មកជាមួយនៅគម្រោងផែនការអាជីវកម្មឲ្យបានច្បាស់លាស់ដើម្បីឲ្យមន្ត្រីជំនាញពិនិត្យនិងសម្រេចតាមផែនការអាជីវកម្មនីមួយៗ